ប្រជាពលរដ្ឋបានប្រទះឃើញសាកសពចងកនៅក្នុងព្រៃមួយកន្លែងនៅភូមិព្រៃហោលេខ1សង្កាត់ព្រៃហោក្រុងតាខ្មៅខេត្តកណ្ដាលកាលពីវេលាម៉ោង 10:30 ព្រឹកថ្ងៃទី7មករាឆ្នាំ2022ប្រជាពលរដ្ឋនៅជុំវិញនោះបានដាក់ការសង្ស័យថាជាករណីឃាតកម្មរួចយកសាកសពទៅចងកនៅទីនោះប្រភពពីពលរដ្ឋបានឲ្យដឹងថានៅវេលាម៉ោង 10:30 នាទីមានក្មេងបានដើររកឃ្មុំនៅក្នុងព្រៃនោះក៏ប្រទះឃើញសាកសពចងកហើយរត់ទៅប្រាប់បងប្អូនប